សួស្តីពុកម៉ែបងប្អូនអូនពូមីងចាវិមជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមបងប្អូនជួយចុច Subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេចាមុននឹងទៅដល់តម្រុយឆ្នោតថ្ងៃនេះជាងាកទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញកាលពីម្សិលមិញម៉ោង1:30នាទីតម្រុយឆ្នោតរបស់យើងជួយចំលេខអូជាងអូខ្ទង់5ចេញ59ចំប៉ុស្តិ៍ B និងប៉ុស្តិ៍ D ចំណែកលេខត្រេងយើងមានចូលទេកាលពីម៉ោង1ហើយលេខធំក៏យើងមានចូលដែរយើងទៅមើលម៉ោង4:30នាទីម្ដងម៉ោង4:30នាទីកាលពីម្សិលមិញក៏យើងជឿចាំលេខអូដូចគ្នាបងប្អូនយើងអូកតុង5វាចេញ57ចំប៉ុស្តិ៍ C លេខធំក៏យើងអត់មានចូលចំដែរយើងទៅមើលម៉ោង6ម្ដងម៉ោង6កា30នាទីកាលពីម្សិលមិញគឺយើងចូលចាំលេខអូខ្ទង់ដែរបងប្អូនជាងអូខ្ទង់5វាចេញ5គុតហើយនឹង54ចេញប៉ុស្តិ៍ B និងប៉ុស្តិ៍ D ចំណែកលេខត្រេងយើងដាក់36ហើយវាចេញ63ប៉ុស្តិ៍ A ចេញគុណបងប្អូនចំណែកលេខធំយើងមានចូលទេកាលពីម្សិលមិញចាម្សិលមិញយើងអត់មានចូលចំលេខត្រេងទេយើងចូលចំតែលេខអូយើងងាកទៅមើលតម្រុយឆ្នោតថ្ងៃនេះម្ដងតម្រុយឆ្នោតប្រចាំថ្ងៃទី24ខែ11ឆ្នាំ2025របស់យើងថ្ងៃនេះមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និងប៉ុស្តិ៍ D ចាថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់20និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ09គ្រាប់ទី2យើងមានលេខ53គ្រាប់ទី3យើងមានលេខ48និងគ្រាប់ទី4យើងមានលេខ15លេខធំលេខធំថ្ងៃនេះយើងមានលេខ484គុណបញ្ជាក់តម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់20និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ09គ្រាប់ទី2យើងមានលេខ53គ្រាប់ទី3យើងមានលេខ48និងគ្រាប់ទី4យើងមានលេខ15លេខធំលេខធំថ្ងៃនេះយើងមានលេខ484គុណចាតម្រុយឆ្នាំប្រចាំថ្ងៃទី24ខែ11ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងចាបងប្អូនអាចយកទៅផ្សងសំណាងឬក៏មើលលេងកំសាន្តបានចាអរគុណច្រើនដែលបងប្អូនបានទស្សនាសូមឲ្យបងប្អូនហេងហេងនិងសំណាងល្អគ្រប់គ្រប់គ្នា។